ណាហើយបងប្អូនឥឡូវនេះតែតែយើងធ្វើទឹកកាពិហ្នឹងណាអើទឹកលៀបឈាមបាទទឹកសម្រាប់លៀបគោដុតហើយឈាមបំពេញគៀមដុតហ្នឹងណាគឺយើងប្រើក្រូចឆ្មាហើយនិងក្រូចពោធិ៍សាត់បាទគឺមានរសជាតិឆ្ងាញ់ណាបាទចាំមើលខ្ញុំប្រាប់ពីរបៀបធ្វើទឹកលៀបគោដុតបាទគោដុតឬក៏ឈាមដុតបាទអាបំពេញទាំងមូលហ្នឹងបាទមិនមែនឈាមចណិតឬសាច់គោចណិតទេគោទាំងមូលបាទហើយដូច្នេះធ្វើទឹកលៀបវានេះគឺគ្រឿងផ្សំវាគឺក្រូចពោធិ៍សាត់ឥឡូវនេះយើងបេះក្រូចពោធិ៍សាត់ក្រោយទៀតខ្ញុំយកទៅកិនលាយធ្វើទឹកបាទបាទតែ4ផ្លែបាទ4 5ផ្លែគឺគ្រប់គ្រាន់ណាបាទហើយទៀតរបស់ធម្មជាតិរបស់គឺអូហ្គានិកទាំងអស់អត់មានជាតិគីមីទេគឺថាដាក់ចូលទៀតខ្លួនឯងបាទដំបូងណាផ្លែមួយឆ្នាំទៅមួយឆ្នាំចេះទៅបងប្អូនចាំតាមដាននៅវិធីធ្វើទឹកលាបជាមនិងលាបគោដុតហ្នឹងបាទលាបជាមបំពេញហ្នឹងហើយនិងគោបំពេញហ្នឹងគឺធ្វើបងប្អូនរងចាំទស្សនាដូចតទៅបាទបាទជម្រាបសួរបងប្អូនបាទអ្នកដែលតាមដាន VCN TV Channel YouTube បាទថ្ងៃនេះខ្ញុំប្រាប់ពីរបៀបធ្វើទឹកលាបឈាមបាទទឹកលាបគោដុតឬក៏ឈាមដុតទាំងមូលបាទបាទគ្រឿងផ្សំវាមានប្រភេទនេះបងប្អូនទឹកក្រូចឆ្មាហើយលាយទឹកផងយើងហើយនឹងខ្ទឹមសបាទខ្ទឹមសហើយនឹងស្លឹកជីសាំងហុំអត់ដាក់ជីងងទេឆ្អាបាទអូខេហើយនឹងក្រូចពោធិ៍សាត់នេះបាទហើយនឹងប៊ីចេងស្ករប៊ីចេងស្ករហើយស្ករដាក់ចាំវិញហើយនឹងទឹកអ៊ុយស្ទើសុបបាទហ្នឹងគឺទឹកសម្រាប់លាបឈាមដុតឈាមបំពេញពោះដុតអីហ្នឹងបាទគឺថាមានរសជាតិឆ្ងាញ់ហ្មងបាទហើយទឹកនេះក្រែងនេះគឺដើម្បីអីដើម្បីវាយវាទក់ទៅចងកស៊ូទៅឬក៏ចងមកដើម្បីលាបទៅលើឈាមហ្នឹងបាទលើឈាមឬលើគូហ្នឹងបាទអញ្ចឹងនេះអាកាក្រូចឆ្មាដែលខ្ញុំកិនទឹកសំដាក់ចូលក្នុងទៅបាទហើយខ្ទឹមបាទខ្ទឹមសយើងកំបុកវាអត់ចាញ់ជាតិទេបាទដាក់កិនទាំងសំបកហ្នឹងទៅលាងទឹកឲ្យស្អាតហើយយើងកិនខ្ទឹមសហ្នឹងទាំងសំបកទៅបាទកិនវាម៉ត់បាទកិនវាម៉ត់ទៅហើយចាំដាក់ចូលទៅក្នុងទឹកក្រូចឆ្មាដែលយើងលាយជាមួយទឹកយើងហ្នឹងបាទឥឡូវខ្ញុំទុកបន្លៃសិនខ្ញុំលាយទឹកសិនបាទនេះទឹកក្រូចឆ្មាដែលខ្ញុំកិនហើយបាទចូលចូលហើយនឹងលាយជាមួយនឹងក្រូចពោធិ៍សាត់មួយមុខទៀតបាទក្រូចពោធិ៍សាត់នេះខ្ញុំដាក់មកឲ្យផ្ទះរបស់ខ្ញុំណាបាទតែបងប្អូនមកអូប្អូនផ្អែមហ្មងផ្អែមឈ្ងុយហ្មងដូច្នេះក្រូចពោធិ៍សាត់ហ្នឹងវាធ្វើឲ្យឈ្ងុយពេលយើងលាបទៅលើឈាមលើអីហ្នឹងទៅឈាមយើងគឺថាមានរសជាតិឆ្ងាញ់ណាស់បាទអញ្ចឹងកាត់វាមកបាទកាត់13 4ផ្លែក៏បានដែរបាទឈាមវានេះទេទឹកច្រើនណាស់បាទអាហ្នឹងទឹកសម្រាប់លាបគោដុតឬក៏ឈាមដុតបាទហើយបងប្អូនដែលមិនទាន់បាន Subscribe ពេលបានឃើញវីដេអូនឹងហើយមេត្តាជួយ Subscribe ផងបាទខ្ញុំដើម្បីជាកម្លាំងចិត្តដល់ខ្ញុំបាទដែលរកម្មវិធីផ្លាយផ្លាយជូនដល់បងប្អូនបាទតើមិនមានខុសត្រូវយ៉ាងណាអីសំខាន់តែទៅចូលផងបាទបាទនេះទឹកក្រូចពោធិ៍សាត់នេះគឺដាក់ទាំងស្កាក់យកទាំងងងទៅបាទទេចាក់លាយចូលទៅហើយចង់នេះដាក់មួយផ្លែទៀតក៏បានដែរបាទដាក់មួយផ្លែពីរដាក់ទាំងអស់ក៏បានដែរទឹកក្រូចពោធិ៍សាត់ទៅហើយដូចជាជាមយើងគឺថាមានរសជាតិឆ្ងាញ់មកមិនបាច់ទេលក់ទឹកបោះគោបេះជាមនឹងគោហប់បេះគោហ្នឹងអាស្បែកគោអាសាច់គោតិចតិចទៅបេះហូបទៅគោមានជាតិឆ្ងាញ់ដែរបាទនេះទឹកច្រើនណាស់ក្រូចខ្ញុំគឺក្រូចធម្មជាតិបាទមើលសាច់ខាងលឿង
ហើយខ្ញុំនឹងប្រាប់ខ្ញុំនឹងបង្ហាញពេលខ្ញុំអាំងឈាមខ្ញុំនឹងអឺថតរបស់បងប្អូនមើលតែខ្ញុំលាបទៅលើឈាមហ្នឹងបាទហើយយើងទៅឈរគាត់ទៅឈរបេះឈាមបេះគូដែលកំពុងបំពេញហ្នឹងគាត់ឆ្ងាញ់ដែរបាទគឺថាមានជាតិឆ្ងាញ់ហ្មងដាក់ហាក់នេះចំក្រោយគេបាទកាកវាដាក់ចូលទៅពុយយើងមិនហូបហូបទឹកហ្នឹងណាយើងគាត់នេះហ្នឹងគាត់ដាក់វាលាបទេបាទហើយទឹកឲ្យសើសោចាក់ចាក់វាចូលមកបាទដាក់វាមកមកមកបាទហើយសូមបញ្ជាក់ចេះទៀតបាទពេលលាបពេលជៀមដែលឆ្អិនហើយចាំលាបបាទពេលដែលជៀមឆ្អិនហើយអាចហូបបានហើយចាំលាបវាពីលើហើយឲ្យវាស្ងួតហើយចាំហូបកាលណាដែលយើងលាបពី early ពេកពីមុនដំបូងចាប់ដើមលាបគឺអាចទៅខ្លោចស្បែកតែព្រោះមានជាតិស្ករច្រើនមកបាទហើយវាជិះមកបាទហើយខ្ទឹមចាំដាក់ក្រោយយើងភ្លក់សិនព្រោះកាលណាដែលដាក់ខ្ទឹមសចូលមុនពេលដែលយើងភ្លក់ទៅអត់ដឹងជាតិទេព្រោះខ្ទឹមនោះធ្វើស្កាណ្ដាតយើងបាទហើយអំបិលបាទដាក់វាមកបាទហើយស្ករណាហើយដាក់ទឹកក្រូចឆ្មារមិញខ្ញុំដាក់ឲ្យបងប្អូនបានឃើញដូចហើយបាទឥឡូវនេះខ្ញុំកូរវាលាបវាឲ្យកូរសពបងប្អូនឃើញទេបាទកូរវាសពទៅឃើញទេមើលតំណងទេបងប្អូនបាទកាលណាបងប្អូនលាបទៅលើឈាមហើយគឺថារសជាតិឈាមគឺថាឆ្ងាញ់លេខ1បងបាទឡាក់ហោមហើយបាច់ហ្នឹងបាច់តែជ្រក់ទឹកហុកក៏ឆ្ងាញ់ដែរបាទណានេះយើងបិទវាឲ្យលាយស្ករលាយអំបិលអស់ហើយលើក្រែងនេះយើងដំវាទូកដំមកទូកឲ្យចងខ្សែចងខ្សែឬក៏កាស៊ូដើម្បីយើងជ្រក់ក្នុងទឹកនេះយកទៅលាបលើឈាមឬកូនដុកចឹងបាទបងប្អូននៅខាងអាមេរិកដែរមិនសូវសម្បូរឈាមទេឬមិត្តភក្តិខ្ញុំបាត់ថាបាទតែគាត់នៅអាមេរិកនោះបាទហើយនេះសូមផ្ញើតដល់បងប្អូននៅប្រទេសកម្ពុជាគ្រប់តែខ្មែរខ្មែរនៅទូទាំងពិភពលោកជាពិសេសនៅអាមេរិកបាទតែគាត់ចូលចិត្តជាបំពេញឥឡូវនេះខ្ញុំសូមផ្ញើជាបំពេញជូនបាទហើយពុំមានការខុសត្រូវអីដែលពាក្យសម្ដីណាមួយសំខាន់តែទៅទោះដល់ខ្ញុំបាទផងបាទពុំនៅយើងចូលការមាននិយាយពេលខ្លះសំពេលខ្លះមិនតំសំខាន់ឲ្យមានឲ្យជួជ្រះតិចបាទលើជៀមហ្នឹងព្រោះជៀមមានជាតិខ្លាំងគូក៏ដែរឲ្យជួជ្រះតិចបានវាហូបដល់មានជាតិហ្មងបាទទៅតាមល្មមហើយដូច្នេះខ្ញុំបើកទឹកនេះតិចបាទបាទទឹកប៉ានេះដើម្បីអីយកមកលាយដែរយើងកុំបាច់តន់លាងនេះចាក់ចូលក្នុងខ្ទឹមសិនបាទនេះក្នុងខ្ទឹមសដែលយើងបកហើយហ្នឹងបាទព្រោះកាលណាខ្ទឹមដែលយើងកាន់អត់មានទឹកចូលក្នុងហ្នឹងក៏វាអត់បែកដែរបាទវាអត់មកដែរចាំខ្ញុំកាន់ខ្ទឹមសហ្នឹងដាក់ចូលសិនទឹកក៏ឡប់ដែរបាទThank you.
មកបាទកាលណាយើងបុកអត់ចេញជាតិទេហើយយើងចាក់ចូលក្នុងទឹកតែយើងលាយមិញដឹងរសជាតិមុំហើយហ្នឹងបាទរសជាតិឆ្ងាញ់ហើយហ្នឹងយើងលាយចាក់ចូលក្នុងហ្នឹងទៅបើដាក់ខ្ទឹមមកគឺថាក្លិនមកឈ្ងុយមកបងប្អូនបាទក្លិនឆ្ងាញ់ហើយលាបទៅលើជាមគឺថាគាត់ថាលាបភ្លាមគឺថាក្លិនខ្ជះមកគឺថាធ្វើឲ្យយើងភ្លាមចង់បេះជាមនឹងហូបភ្លាមបាទជួយយើងទេបងប្អូនអរគុណបាទរួចរាល់ហើយបងប្អូនហើយលក្រីនេះខ្ញុំដំវាទូកបាទដំវាទូកសិនបាទបាទចំណុចកណ្ដាលនេះគឺថាចែកទាំងអស់បាទចែកទាំងបងប្អូនដែលនៅក្នុងអូស្ត្រាលីបងប្អូននៅសហរដ្ឋអាមេរិកអ្នកខ្លះគេជួនគេធ្វើទេនទាំងបងប្អូនចង់សាកតាមក្បួនរបស់ VCN គឺថាគឺថាទៅបាទបាទគឺថាมันខុសបំណងទេបាទបាទរួចហើយហើយអញ្ចឹងខ្ញុំគាត់តែចងកស៊ូមកចងកស៊ូវាមកធ្វើដូចអាចប្រាប់ជក់លៀបអញ្ចឹងជិះលក់មកលៀបលើជាបាទអញ្ចឹងអរគុណបងប្អូនដែលបានតាមដាន VCN TV បាទហើយបងប្អូននឹងចាំរង់ចាំទស្សនានៅសកម្មភាពខ្ញុំបាទ7ដុតជាមទាំងមូលហ្នឹងហើយខ្ញុំលៀបឲ្យបងប្អូនមើលបាទហើយខ្ញុំហូបឲ្យបងប្អូនមើលបាទសូមអរគុណបាទបងឯងវាមើលមានថារសជាតិមិនដែរឆ្ងាញ់អត់ទៀតលក់សិនឥឡូវនេះខ្ញុំលៀបអស់ណាដូចថ្មនេះឲ្យជួយនេះបាទតែខ្ញុំធ្វើនេះបងប្អូនដែលជាអ្នកតាមដាន VCN TV បាទសូមអញ្ជើញទស្សនាបាទជាពិសេសបងប្អូននៅខាងអាមេរិកបាទតែគាត់ចូលចិត្តជាបំពេញនេះបាទពួកខាងអាមេរិកអត់សម្បូរទេបាទអាមេរិកអត់មានជាមិនអត់មានទេអានោះលឺមិត្តភក្តិខ្លះទេពួកខ្ញុំអត់ដែរតែអាមេរិកទេហើយអរគុណបងប្អូនខ្ញុំផ្លេចជួយ subscribe នៅ channel VCN TV ផងបាទ YouTube បាទអញ្ចឹងយើងធ្វើការសិក្សាវាបាទរសជាតិ VCN ហ្នឹងយ៉ាងមិនដែរបាទយ៉ាងអត់ទាន់ចាំទេមើលមើលអត់ទាន់ចាំយើងគាត់ធ្វើតេសចង់ដឹងនេះឆ្ងាញ់ហើយឡើយបើធម្មតាដឹងតែឆ្ងាញ់ហើយហើយឡើយយើងគួរទេពីគេពុំថតអត់ទេបាទឥឡូវថ្ងៃថ្ងៃទេតាមជួយយកល្អដឹងហើយអញ្ចឹងអាចបន្តនឹងការហូបឬក៏ចាំបន្តិចទៀតក៏បានដែរបាទព្រោះវាអត់ទាន់ឆ្អិនទេចាំតិចយកបាទវាស្បតិចបាទតែព្រៀមតិចហើយចាំឲ្យពេញសាច់ងមហ្នឹងបងអាចទឹកបាត់ជ័យអាចជួយហើយបងជ័យចិត្តដែរបាទវាឆ្ងាញ់ណាស់បងប្អូនមើលទៅបាទអូស្នេហ៍ចាំបបាយយើងជុំជិះបាទហើយចៅឯងដាក់បតោប៉ុណ្ណាណីចៅឯងត្រូវយកខ្សែឲ្យធំជាងហ្នឹងហ៊ុនពេកហីអត់ការទេបាក់ដាក់ចឹងវាគីឲ្យយើងត្រូវដាក់បតោខ្លាញ់មែនទេណាខ្លាញ់ត្រូវយកឲ្យធំជាងហ្នឹងខ្ញុំខ្លាចហ៊ុនពេកខ្លាចព្រះទៅកាប់មកខ្ញុំតបវិញ